បាទថ្ងៃនេះយើងបង្ហាញត្រីក្រឹមកូនបង្កាត់ត្រីព្រៃបាទត្រីក្រឹមព្រៃកូនបង្កាត់សកាវាបន្លំព្រៃបន្តិចរៀងស្ដួចស្អាតបាទនេះត្រីលំអដែរបងប្អូនបាត្រីលំអមេតក្រឹមព្រៃអឺនេះរៀងស្អាតដែរតាបងយើងពេលដែលវាចាប់ផ្ដើមចង់ប្រកាត់មេយើងតម្លាក់ប្រកាត់មួយមេព្រៃម្ដងទៀតបងប្អូនយកយើងជ្រើសរើសមេព្រៃណារៀងស្អាតមកសកាល្អមកសកាព្រៃល្អអញ្ចឹងណា អានិយាយថានិយាយយើងរើសមេណាល្អល្អស្អាតស្អាតណារើសមេណាល្អស្អាតមកតម្លាក់ហើយរៀងផងបងប្អូនរៀងព្រៃយកមេណារៀងខ្លួន slim ណាកុំយកកតលតលខ្លួនខ្លីៗឲ្យវារៀងអត់ទៅស្អាតទេចឹងយករៀង slim ស្អាតមកស្កាបស្អាតមកតម្លាក់ចូលមួយព្រៃបងប្អូនចឹងកូនមកវគ្គទី2ដល់ស្អាតហើយអានេះសំណុំកតុយសំណុំអី form វាពេញល្អអានេះវាហ្មងវាមិនថាពេញអីណាស់ណាស្អាតទេតែគាត់ថាវារៀងមកល្មមសំដែលអាចថាយើងប្រកាត់មួយព្រៃតម្លាក់រើសមេស្អាតតិចមកតម្លាក់មកកូនប្លែកស្អាតហើយហ្នឹងហត់ស្អាតឃើញមកមើលយើងមើល Q វិញបងប្អូនបាទអានេះបងប្អូនបង្កើតទេបងប្អូនវាបង្កើតទេពណ៌វិញអត់ដូចគ្នាសោះអាមួយ Q អាមួយទៅបែកធួយជែកកតុយក៏បើកតុយវិញកតុយមកផ្សេងគ្នាបាទកតុយអត់ដូចគ្នាបន្តិចអានោះទៅមានក្របកម្មបន្តិចទៅក៏វាគ្រាន់ណាអានេះកតុយកម្មឡើងមកកណោអានោះអត់មានកម្មអីមកក្របពណ៌ក៏ពណ៌ខុសគ្នាដាច់ទៀតអាមួយរៀងបែកបៃតងអានេះមកខៀវហើយបើបាវាវិញល្អមើលបងប្អូនអើយបាវាវិញហ្គាឡាក់ស៊ីមិនដឹងស្អីឲ្យប្រកាសទេខ្ញុំអត់សូវស្គាល់ដែរវាមានខៀវវាមានរៀងក្រហមហើយខ្លួនវារៀងគេហៅថាដូចពួក star អញ្ចឹងណាវាខៀវដុំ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 មកអញ្ចឹងវាអត់ខៀវកលេកលាទេវាលក្ខណៈដុំដុំខ្ញុំបាក់ដែរមិនដឹងពូជអីទេអាហ្នឹងលក្ខណៈ candy គេមិនទេទេបន្លំណាខ្ញុំអត់ត្រូវដឹងទេបងប្អូនចេះថាយកប្រកាត់លេងទេល្អមើលណាស់បាវាដល់ពេលកូនចេញមកប្លែកប្លែកដឹងអីខ្លះទេឈាមខ្សែតម្លៃវាបងប្អូនអើយហើយបងប្អូនចាំមើលមកគ្រាប់ទៀតចាំខ្ញុំដាក់មកគ្រាប់ឲ្យមើលបងប្អូនវាដែរចាំខ្ញុំយកអីបាំងសិនចាំផ្លែតបងប្អូនអូខេឥឡូវយើងតចាប់ផ្ដើមបើកនេះឲ្យមកគ្រាប់ទៀតអានេះវាគ្រាន់នឹងបន្លំគ្នាពណ៌វាខៀវបងណានេះអានេះមកគ្រាប់ទៀតបងប្អូនវាអានេះផែនរៀងវាស្អាតរៀងស្អាត form AM តកាវារៀងធ្លាក់ចូលព្រៃតកាបន្លំមួយព្រៃបន្តិចដែរតែវាមិនដូចព្រៃគាត់ថាវាបន្លំព្រៃអញ្ចឹងបងប្អូនវាคล้ายឈាមធ្លាក់ឈាមល្អហើយ form កតុយអីអែមពូជមិនដឹងពូជស្អីខ្លះគេល្អមើលណាបងប្អូនអើយនេះអានេះពណ៌យ៉ាងប្រឡងគ្នាពី3គ្រាប់មិញមាន2ពណ៌ Q2 បៃតង1